បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញដែលបងប្អូនអរគ្នាអាចចុច Subscribe នៅលើ Channel សមាគម YouTube កម្ពុជាដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បាទអូខេតោះ Let's go ជាមួយនឹងមេរៀនថ្មីពាក់ព័ន្ធនឹង YouTube ដដែលខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការបើកពាណិជ្ជកម្មបន្ទាប់ពីបងប្អូនអរគ្នាបានទទួលបើកការរកលុយជាមួយ YouTube អញ្ចឹង Channel សមាគម YouTube កម្ពុជាបានបើករកលុយជាមួយ YouTube ហើយថ្ងៃនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការបើកពាណិជ្ជកម្មតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាចូលទៅកាន់ YouTube Studio Beta បាទបន្តមកទៀតបងប្អូនសូមចូលទៅកាន់កន្លែងមួយដែលគេហៅថា Monetization បងប្អូននឹងឃើញពាក់ព័ន្ធនឹងការបើកពាណិជ្ជកម្មដែលទទួលបានការរកលុយជាមួយ YouTube បន្តទៀតបងប្អូនគ្នាសូមចូលទៅកាន់កន្លែង Setting ហើយបងប្អូនគ្នាចូលទៅកាន់ Default Upload បាទសូមចូលទៅកាន់ tab មួយដាក់ថា Monetization បាទ Monetization បងប្អូននឹងឃើញពាក់ព័ន្ធនឹងកន្លែងនេះគឺបងប្អូនគ្រីសទាំងអស់ណាគ្រីសទាំងអស់តាមនឹងមកអ្វីដែល YouTube បានដាក់ជា Default បងប្អូនឆែកមើលកន្លែងហ្នឹងគឺបានបើកពាណិជ្ជកម្មហើយបាទអូខេតោះឥឡូវយើងចូលទៅបើកម្ដងទៀតកន្លែងនេះកន្លែងថា Default Upload ដល់ពេលដែលយើង Upload គឺបើកពាណិជ្ជកម្មអូតូម៉ាទិកតែម្ដងឥឡូវយើងចូលមកបើកពាណិជ្ជកម្មវីដេអូយើងដែលទទួលបានការបើករកលុយបាទបន្ទាប់ពីយើងផុសបានបើករកលុយហើយបងប្អូនគ្នាណាអូខេអូមួយទៀតសូមបង្ហាញកន្លែងនេះមួយមុននឹងចូលគឺថ្ងៃនេះធ្វើការធ្លាក់ view រហូតដល់ជិត100ជាងបាទបែរថ្ងៃមិញគឺបាន300ជិត400ហើយតែឥឡូវសល់200ជាងទេមូលហេតុត្រង់នេះគឺដោយសារបងប្អូនយើងគាត់ចេញចូលរយៈពេលខ្លីបងប្អូនដឹងហើយពាក់ព័ន្ធនឹងវីដេអូ promote គឺគ្រាន់តែចូលទៅដើម្បីយក link ដើម្បីចុចទៅកាន់ channel ផ្សេងទេអញ្ចឹងហើយដែលធ្វើឲ្យ YouTube ធ្វើការដាច់សំទោសធ្វើការដក view ទៅវិញអញ្ចឹងបងប្អូនអរគ្នាកន្លែងខ្លះឆ្ងល់ណាដោយសារយើងចេញចូលហៅថាវិនាទីខ្លីពេកអញ្ចឹង YouTube មិនរាប់ឲ្យទេវាធ្វើការដកចេញទៅវិញដោយសារ channel មួយចូល4-5 ដងចូល10ដងទៅឧទាហរណ៍ថាខ្ញុំ promote 15 channel អញ្ចឹងមានន័យថាម្នាក់ចូលដល់15ដងអញ្ចឹងវាធ្វើការ random ដកចេញទៅវិញអញ្ចឹងកន្លែងខ្លះ view ត្រូវបានដកចេញអញ្ចឹងបងប្អូនទាំងគ្នាគួរតែយល់ពីចំណុចត្រង់នេះបាទឥឡូវយើងធ្វើការបើកពាណិជ្ជកម្មបងប្អូនគ្នាឃើញខ្លះបើកខ្លះអត់ទេចារបៀបបើកពាណិជ្ជកម្មក៏គ្រាន់តែយើងឃើញកន្លែង off នេះយើងដូរដាក់ថា on មកគឺបើកពាណិជ្ជកម្មហើយបាទកន្លែងនេះដូចគ្នានៅពេលដែលយើងឃើញ off យើងដូរមក on តមកទៀតកន្លែងនេះគឺ on អស់ហើយខ្ញុំបើកខ្លះអូខេឥឡូវយើងបើកពាណិជ្ជកម្មតទៀតបាទបើក on ចេះអញ្ចឹងនៅពេលដែលបងប្អូនមានវីដេអូច្រើនក្នុង channel អញ្ចឹងបើសិនជាធ្វើមួយអញ្ចឹងយូរត្រូវទេបាទត្រូវបាទឥឡូវខ្ញុំសូមបើកទាំងអស់នេះតែម្ដងដោយសារនៅលើ screen នឹងតែមួយទេខ្ញុំសូមបើកម្ដងមួយឲ្យបងប្អូនឃើញនេះជាការបើកពាណិជ្ជកម្មហើយពាក់ព័ន្ធនឹងការដាក់ពាណិជ្ជកម្មអូតូម៉ាទិកឲ្យតែលើស8នាទីគឺ YouTube ដាក់អូតូម៉ាទិកឲ្យយើងដោយយើងមិនចាំបាច់ចូលទៅទេឥឡូវនេះបាទពីមុនយើងត្រូវចូលទៅដាក់តែឥឡូវនេះ YouTube ហៅថា set អូតូម៉ាទិកពាក់ព័ន្ធពាណិជ្ជកម្មតែម្ដងអញ្ចឹងលើឲ្យតែវីដេអូលើសពី8នាទីវាដាក់ពាណិជ្ជកម្មបានច្រើនឲ្យយើងបាទគេហៅថា micro ad ពាណិជ្ជកម្មនៅចំកណ្ដាលវីដេអូបាទអញ្ចឹងមានភាពងាយស្រួលមួយសម្រាប់បងប្អូនគ្នាដែលធ្វើវីដេអូច្រើននាទីបងប្អូនខ្លះក៏សួរថាលោកគ្រូធ្វើម៉េចបានវីដេអូគេបានលុយច្រើនបានលុយតិចអញ្ចឹងដោយសារនាទីវីដេអូដែរនិងពាណិជ្ជកម្មដែលលោតអញ្ចឹងបានគេឲ្យយើងព្យាយាមធ្វើយ៉ាងហោចណាស់ក៏លើសពី8នាទីដែរដើម្បីទទួលបានពាណិជ្ជកម្មមកច្រើននៅក្នុង channel របស់យើងបាទអូខេអញ្ចឹងនេះគឺយើងបើកអស់ហើយក្នុង tab ទី1ហ្នឹងគឺយើងបើកឲ្យ on អស់ហើយអញ្ចឹងបងប្អូនគ្នាខ្ញុំនឹងចុចទៅ tab ទី2បាទនេះជាការបើកពាណិជ្ជកម្មបងប្អូនណាគ្រាន់តែបើកចេញដុល្លារពណ៌បៃតងហ្នឹងទៅគឺវីដេអូហ្នឹងរកលុយបានហើយអាចមានពាណិជ្ជកម្មចូលហើយអញ្ចឹងខ្ញុំសូមចូលទៅកាន់ tab ទី2បាទចំពោះ tab ទី2បងប្អូននឹងឃើញពាក់ព័ន្ធនឹងការឃើញពាណិជ្ជកម្ម off ទាំងអស់ឃើញអត់បាទពាណិជ្ជកម្ម off ទាំងអស់ដុល្លារពណ៌ខ្មៅដុល្លារពណ៌ផេះហ្នឹងគឺអត់ទាន់មានពាណិជ្ជកម្មទេអញ្ចឹងម្ដងនេះខ្ញុំសូមបើកម្ដងទៅទាំងអស់តែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាសូមចុចកន្លែងវីដេអូខាងលើនេះណាវីដេអូខាងលើនេះសូមគ្រីសទាំងអស់បាទអញ្ចឹងវានឹង select ពីលើដល់ក្រោមហើយចំណុចត្រង់នេះបងប្អូនគ្នាអាចជ្រើសរើស50ឬក៏30ឥឡូវខ្ញុំជ្រើសរើស50តែម្ដងបាទអូខេបាទអញ្ចឹង tab ទី2នេះនឹងចេញ50បាទណា tab ទី1ឥឡូវវាវិលមក tab ទី1វិញអញ្ចឹងខ្ញុំសូមបើកដោយសារវាថែម20ទៀតអូខេបាទនេះបើកមួយអញ្ចឹងឥឡូវយើងទុកចោលសិនខ្ញុំចូលទៅកាន់ tab ទី2តែម្ដងបាទ tab ទី2បងប្អូនសូមចុចទៅមើល tab ទី2
បាទ tab ទី2គឺស្រួលដើម្បីបងប្អូនងាយស្រួលយល់បាទនេះ off ទាំងអស់ដុល្លារពណ៌ខ្មៅទាំងអស់ណាឬក៏ដុល្លារពណ៌ប្រផេះទាំងអស់តែម្ដងបាទក្នុងហ្នឹងមាន50វីដេអូបង្ហាញដោយសារយើងជ្រើសរើសមួយ page នេះមានថាមួយផ្ទាំងនេះចេញម្ដង50វីដេអូតែម្ដងអូខេអញ្ចឹងបងប្អូនដែលអត់ចេះភាសាអង់គ្លេសក៏អាចយល់បានដែរព្រោះខ្ញុំនិយាយជាភាសាខ្មែរសម្រាយបញ្ជាក់ឲ្យបងប្អូនងាយយល់អញ្ចឹងបងប្អូនសូមចុចខាងលើនេះមានគ្រីសមួយវីដេអូឡើយនេះបងប្អូនឃើញទេគ្រីសទាំងអស់នេះវាគ្រីសពីដើមពីលើដល់ខាងក្រោមតែម្ដងបាទ50វីដេអូបន្តមកទៀតបងប្អូនសូម scroll មកខាងនេះវាថា more option បាទនេះកន្លែង delete អូខេនេះ add playlist បាទ add playlist ព្រោះខ្ញុំដាក់ playlist ច្រើនហើយបន្តមកទៀតសូមចុចកន្លែងនេះដែលគេហៅថា edit បងប្អូនអរគ្នាស្រូចុះក្រោមតិច2 3 4 5បាទចំណុចទី5គេហៅថា monetization គឺជាពាណិជ្ជកម្មហើយកន្លងចំណុចនេះបងប្អូនគ្រីសពាណិជ្ជកម្មបាទ monetization សូមជ្រើសរើសពាក្យថា on ខាងក្រោមមាន off និង on នេះមានថាបើកហើយ off នេះបិទពាណិជ្ជកម្មបាទឥឡូវយើងបើកពាណិជ្ជកម្ម on តមកទៀតបងប្អូនទាំងអស់គ្នាសូមធ្វើការ update video click update video សូមជ្រើសរើសថាគ្រីសកន្លែងនេះ I understand ថាខ្ញុំយល់ស្របជាមួយនឹង action ហ្នឹងខ្ញុំធ្វើសកម្មភាពក្នុងហ្នឹងអញ្ចឹងគ្រាន់គ្រីសមកចុចថា update video ខាងចុងខាងស្ដាំនេះបាទសូមចុចបាទអញ្ចឹងវាធ្វើការ update ឲ្យបងប្អូនគ្នាពីពាណិជ្ជកម្មពណ៌ខ្មៅនេះទៅជាពាណិជ្ជកម្មពណ៌បៃតងដើម្បីទទួលបានពាណិជ្ជកម្មចូលទៅកាន់វីដេអូបងប្អូនអរគ្នាបាទអញ្ចឹងរាល់វីដេអូរបស់ខ្ញុំទាំងអស់នឹងចេញពាណិជ្ជកម្មហើយបងប្អូនខ្លះក៏សួរថាវីដេអូខ្លះមិនមានពាណិជ្ជកម្មវីដេអូខ្លះមិនអត់មានពាណិជ្ជកម្មបាទអាស្រ័យទៅលើ content វីដេអូដែរបាទអ្នកវីដេអូខ្លះគឺអ្នក advertiser គេពេញចិត្តនឹងពាណិជ្ជកម្មដែលត្រូវជាមួយនឹង content វីដេអូគេដាក់ពាណិជ្ជកម្មចូលតែវីដេអូខ្លះបើកទៅអត់មានពាណិជ្ជកម្មដោយសារ content អត់ត្រូវជាមួយនឹង advertiser មិនបានដាក់ចូលឬក៏ YouTube មិនបានដាក់ពាណិជ្ជកម្មចូលបាទអាស្រ័យទៅលើប្រព័ន្ធរបស់ YouTube ជាអ្នកចាប់អញ្ចឹងបានគេឲ្យបងប្អូនគ្នាព្យាយាមធ្វើវីដេអូឲ្យល្អមានស្តង់ដារមានគុណភាពទើបអ្នកផ្សព្វផ្សាយពាណិជ្ជកម្មគេពេញចិត្តវីដេអូហ្នឹងហើយគេរុញពាណិជ្ជកម្មចូលទៅកាន់វីដេអូបងប្អូនអរគ្នាបាទយល់ទាំងអស់គ្នាបងប្អូនអរគ្នាពេលខ្លះឃើញវីដេអូខ្លះអត់មានពាណិជ្ជកម្មហើយក៏ថាអូ channel បើករកលុយហើយអត់ហេតុអ្វីបានជាវីដេអូហ្នឹងមិនមានពាណិជ្ជកម្មអាស្រ័យទៅលើ content វីដេអូប្រភេទនៃវីដេអូអញ្ចឹងអ្នកផ្សព្វផ្សាយព័ត៌មានក៏ដូចជាអ្នកផ្សាយពាណិជ្ជកម្មគេទាមទារបងប្អូនគ្នាធ្វើវីដេអូឲ្យល្អឲ្យត្រូវជាមួយ content គេជួនកាលយើងធ្វើវីដេអូចឹងហើយប៉ុន្តែពាណិជ្ជកម្មមិនដឹងដាក់ពាណិជ្ជកម្មអីចូលអញ្ចឹងពិបាកដល់អ្នកផ្សព្វផ្សាយដែរបាទពិបាកដល់ YouTube ចាប់ពាណិជ្ជកម្មឲ្យត្រឹមត្រូវជាមួយនឹងវីដេអូបាទអូខេឥឡូវយើងធ្វើឲ្យហើយនេះចំនួន50វីដេអូត្រូវបានបើកទាំងអស់បាទស្រួលជាងមុនបងប្អូនហ៊ានស្រូទៅកាន់ tab មួយ tab ទៀតបាទនេះបាទអូខេបន្តទៀតគឺយើងគ្រាន់តែគ្រីសទាំងអស់នេះបាទខ្ញុំបើកទាំងអស់ហើយពេលនេះពាណិជ្ជកម្មនឹងមានទាំងអស់ហើយយើងចុចថា monetization តមកទៀតសូមចុច on ហើយសូមចុចថា update video បាទ click ថា I understand តមកទៀត click update បាទអញ្ចឹងពាណិជ្ជកម្មនឹងបើកទាំងអស់តែម្ដងបាទអូខេបងប្អូនគ្នាយល់ទាំងអស់គ្នានេះគឺរបៀបបើកពាណិជ្ជកម្មបន្ទាប់ពីបងប្អូនគ្នាទទួលបានការបើករកលុយជាមួយ YouTube បាទសង្ឃឹមថាបងប្អូនគ្នានឹងទទួលបានឆាប់នេះទាំងអស់គ្នាតែបច្ចុប្បន្នគឺ channel សមាគម YouTube កម្ពុជាបានបើករកលុយហើយបាទគឺជា original សុទ្ធ 100% បាទអត់មាន copy ទេគឺ original សុទ្ធតែម្ដងអញ្ចឹងព្យាយាមធ្វើ original ទៅបងប្អូនគ្នារកលុយក្នុងប្រព័ន្ធ YouTube យូរអង្វែងបាទអូខេព្យាយាមធ្វើឲ្យបានល្អដើម្បីភាពជោគជ័យទាំងអស់គ្នាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាក្នុងវីដេអូមួយនេះអញ្ចឹងក្នុងវីដេអូនេះមានតែប៉ុណ្្នឹងទេគឺខ្ញុំចង់បង្ហាញពាក់ព័ន្ធនឹងការបើកពាណិជ្ជកម្មឲ្យចេញនៅលើវីដេអូរបស់យើងបាទអញ្ចឹងបន្ទាប់ពីនេះគឺ channel សមាគម YouTube កម្ពុជានឹងមានពាណិជ្ជកម្មគ្រប់វីដេអូទាំងអស់ដែលលោតចេញបាទឥឡូវវាកំពុងតែធ្វើការ update បាទរហូតដល់ឥឡូវនេះគឺមាន100វីដេអូជាងហើយនៅក្នុង channel សមាគម YouTube កម្ពុជាឯមេរៀនគឺបានច្រើនសម្រាប់បងប្អូនគ្នាសិក្សានិងស្វែងយល់បន្ថែមពាក់ព័ន្ធនឹង YouTube សង្ឃឹមថាបងប្អូនគ្នានឹងបន្តគាំទ្រនៅលើ channel សមាគម YouTube កម្ពុជាដើម្បីជួយបងប្អូនយើងឲ្យទទួលបាន subscribe គ្រប់ 100% ទាំងអស់គ្នាបាទ 1000 subscribe គឺជួយគ្នាបាទ channel សមាគមកម្ពុជាគឺជាកន្លែងមួយសម្រាប់បងប្អូនគ្នារួមគ្នាជោគជ័យនៅលើប្រព័ន្ធ YouTube បាទអូខេអូមានដុល្លារពណ៌លឿងមួយដែរអូខេដោយសារចំណងជើងណាបងប្អូនគ្នាបាទមានពណ៌លឿងមួយដែរអញ្ចឹងយើងបន្តទៀតហើយយើងបើកទាំងអស់តែម្ដងបាទនេះនៅស្ទើរមកប្រាវទៀតអូខេ
អូនៅសមថេបពីថេបទៀតអូខេមកថេបចុងក្រោយហើយគឺយើងបើកពាណិជ្ជកម្មទាំងអស់បាទ monetization ចូលចុច on ចុច update ហើយចុច understand បាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាពីដើមដល់ចប់អូខេជម្រាបលាបាយបាយ